ស្ត្រីក្រៅពីរូបសម្បត្តិស្អាតត្រូវមាននៅវ័យខ្លះមានច្រើនរាប់មិនអស់ដែលស្ត្រីពិតជាពូកែព្រោះស្ត្រីគឺជាមេដានៃពិភពលោក ពិតជាគួរឲ្យសរសើរសរសើរនូវភាពប៉ិនប្រសប់បង្កប់មកជាមួយរសជាតិជីវិតត្បិតទាំងអស់នេះមាននៅក្នុងកម្មវិធីមេផ្ទះលេខ1សូមតាមដានទស្សនាសបាយរីករាយនិងជួយគ្រប់គ្រងផ្ដល់ពិន្ទុដល់ប៉ៃខានារីទាំង4រូបនេះតាមរយៈការផ្ញើសារសម្រាប់ប្រព័ន្ធ Smartphone លោកអ្នកនឹងទទួលបានរង្វាន់ផងដែររសជាតិត្រូវតែឆ្ងាញ់ផងដែរចាមេផ្ទះលេខ1ជួយផ្ដល់ឱកាសនិងកម្លាំងចិត្តដល់ស្ត្រីមេផ្ទះដែរអូវអបហេសជ្ជៈផ្ដល់នូវអានុភាពលើសពីការគិតសម្លេងអនាម័យមីមីថ្មីជឿជាក់ជាមួយនឹងមន្ទីរព្យាបាលថ្មីឌួងសិត